ធ្វើការរីវ៉េមហើយស្គីលទី 3របស់ Moskov សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីការរីវ៉េមថ្មីទៅលើហេរ៉ូ Moskov ហើយក្នុងការរីវ៉េមមួយនេះវាពិតជាល្អខ្លាំងមែនទែនសម្រាប់ហេរ៉ូ Moskov វាអាចជាKing of Arm ណាអ្នកទាំងអស់គ្នាអញ្ចឹងគ្នាយើងបកកាន់ជាឆ្ងាយថាហេតុអីបានខ្ញុំនិយាយថាជាKing of Arm អញ្ចឹងយើងកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅទស្សនាទាំងអស់គ្នាអញ្ចឹងចំពោះការរីវ៉េមទៅលើហេរ៉ូ Moskov នឹងគឺគេធ្វើការរីវ៉េមតែទៅលើរូបរាងនិងស្គីលទី3តែប៉ុណ្ណោះចំពោះស្គីលទី1ទី2គឺវានៅដដែលនោះទេអញ្ចឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីការរីវ៉េមថ្មីទៅលើស្គីលទី3របស់ ហើយបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច like នៅវីដេអូនេះម្នាក់មួយខ្ញុំបាទប្រូឡេហ្គេមីង see you guys the next video bye bye